បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះកម្មវិធីឡើងហគេហដ្ឋានក្លើរបស់ខ្ញុំឈ្មោះក្លើរូនបាទនៅភូមិជែកម៉ែអើយមើលទៅសាច់ដឹងហើយបងប្អូនបាទ បញ្ហារហូតហៅមកមិនដែរមកទេឥឡូវប្រហែលជាលែងដាក់ហើយបង ម៉ែអើយនេះសិតតែបងប្អូនជួយពីកាត់នេះតកែលក់គ្រឿងសំណង់នៅភូមិជែកស្គាល់ហើយបាទភូមិជែកឃុំសំរោងនេះនៅខ្លារបស់ខ្ញុំនេះឡើងគេអដ្ឋានខ្លារបស់ខ្ញុំ អើយ ឈប់ឈប់ឈប់អូយណាមកជួយតង់ពីម្សិលមិញទៅដល់ថ្ងៃហ្នឹងអត់បានដេកបានពូនទេសង្ភៅពងញាប់ដៃញាប់ជើងមកគាត់មកសាច់ ទេអា នៅតកែវិញ អើយ ស្គាល់ហើយបងប្អូនបាទ អឺអានេះទឹក បាទអត់បាទជំរាបសួរបាទខ្ញុំខលពីខាងព្រះបន្ថាំទៅអីវ៉ាន់បងមកដល់ហើយ កែវិញកែវិញ បាទមកអើយពងញាប់ដៃញាប់ជើងអស់ទោះហ្មងទៅ យកដឹងដឹង យប់ហ្នឹងឯងយប់ហ្នឹងគុយតាគៀហ្មងឯងម៉ែអូជ្រូកហ្នឹងប្រហែលក្បាលជ្រូកប្រហែលក្បាលបង 5ក្បាល 5ក្បាលគោហ្មង គោ4 មកទៅពេលថ្ងៃបងប្អូនណាដែលមានមកកម្មវិធីហ្នឹងបាច់ហូបបាយទេបាទចាំហូបពេលល្ងាច អត់ចេះកែសម្រួល ឡើងពេក។